នេះជាមិនតែម្នាក់ដែលសែនល្អនេះជាមិនដែលស្និទ្ធស្នើបំផុតគ្រប់ពេលវេលាខ្ញុំយល់ថាគឺយ៉ាងណឹងពេលនេះទើបដឹងថាអ្នកជាមនុស្សបែបណាអ្នកសេក៏បត់មិនសូវជាឈឺចាប់ឈឺយ៉ាងណាក៏មិនជាអ្វីដែរតែអ្នកជាមនុស្សដែលស្រឡាញ់ដល់តៃរួចចង់ហេតុអ្វីយកប្តីមិនខ្លួនបែបនេះស្ដាយពេលវេលាតែខំងល់ស្ដាយចិត្តស្មោះត្រង់តែខំអស់មិនគួរឡើយអ្នកធ្វើឲ្យខ្ញុំឈឺចាប់យ៉ាងនេះមិនបាច់មកស្រាយវ័យទាំងអស់មិនចិនទូរយោកាសមកអ្នកបាត់ជាសមមិនរឿងស្ញាអ្នកសេក៏បត់មិនសូវជាឈឺចាប់ឈឺយ៉ាងណាក៏មិនជាអ្វីដែរតែអ្នកជាមិនដែលស្រឡាញ់អ្នកឈប់ឈប់នាងសុនតាហើយនេះហេតុអីបានជានាងបងសម្អាតដល់ខ្លួនឯងអញ្ចឹងអើយថ្ងៃស្អែកនេះអ្នកបំរើគេនឹងមកសម្អាតនៅទីនេះហើយគឺមកពីរងចាំអូនវ៉ាន់គេរៀបចំមួយវ៉ាន់ហ្នឹងណាតើបទំនេរក៏បោះបន្តិចដែរគ្រាន់តែប៉ុណ្្នេះគឺវាច្រើនហួសពីប្រាក់ខែដែលខ្ញុំឲ្យទៅទៀតគិតចេះមកណាខ្ញុំជាអ្នកបោះដល់ខ្លួនឯងវិញអត់ទេមិនបានទេណានេះក្រែងលោកកំសាន្តប្រាប់ខ្ញុំតែខ្លួនឯងតើថាឲ្យខ្ញុំធ្វើការងារឲ្យច្រើនច្រើននោះអី
អូយស្លាប់ហើយនេះខ្ញុំប្រាប់ឲ្យនៅនាងគ្រប់គ្រងឲ្យបានច្រើនច្រើនមិនមែនឲ្យប្រាប់កម្លាំងច្រើនច្រើននោះទេមកខ្ញុំជាអ្នកសម្អាតវិញមានចវាយល្អបែបនេះកូនចៅស្រឡាញ់ស្លាប់ហើយស្រឡាញ់ហ៎ស្រឡាញ់របៀបណាទៅរបៀបជាថកែឬក៏ជារបៀបអ្វីផ្សេងគឺស្រឡាញ់បែបថកែហ្នឹងឯងគ្រាន់តែជួយបោះប៉ុណ្ណឹងឲ្យស្រឡាញ់បែបអីទៅវិញតែខ្ញុំស្រឡាញ់នាងស្រឡាញ់នាងក្នុងឋានៈផ្សេងមិនមែនជាឋានៈកូនចៅទេអូយលោកកំសាន្តនេះនិយាយយូរទៅគឺកាន់តែវែងឆ្ងាយទេណានេះបោះទៅបោះទៅបោះបោះបាទណូត្រង់នោះបាទបាទបាទនេះលោកកំសាន្តកាត់អីហ្នឹងខ្យល់ចាប់មែនទេខ្ញុំមិនអីទេណាគ្រាន់តែនានាណាបដូររឿងលឿនពេកវាធ្វើឲ្យក្បាលរបស់ខ្ញុំនេះទទួលយកមិនតាន់លេងសើចច្រើនដល់ហើយឆាប់បោះទេបាទបោះបោះហើយខ្ញុំបោះទៅឲ្យឆ្ងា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 យរហូតនឹងមកជួននឹងបេះដូងតែម្ដងតាមកបោះកន្លែងនោះបាទវ៉ាន់ឈ្មោះវ៉ាន់ណានេះឈ្មោះត្រឡប់ទៅផ្ទះជាមួយឈ្មោះសូនីតាមែនទេចាំអ៊ំមកទៅហៅតាក់ស៊ីឲ្យអេហេតុអីក៏ឈរថ្មឹងដូចមនុស្សយន្តអញ្ចឹងឈ្មោះវ៉ាន់ឈ្មោះវ៉ាន់ណាចាចាំខ្ញុំជួយអ៊ំទៅណាចាំមិនបាច់ទេអ៊ំទៅតែខ្លួនឯងបានណាព្រោះថាវានៅម្នាក់មួយផ្លូវរវល់តែជូតទៅជូតមកនេះវានាំតែខាតពេលទេណាមួយដែលនាងសូនីតាគេចាំយូរហើយក្រៃចិត្តគេមិនអីទេអ៊ំចាំខ្ញុំជូតអ៊ំទៅហើយខ្ញុំនឹងទៅប្រាប់មេឲ្យជូតបងសូនីតាទៅផ្ទះផងត្រង់នេះបាទបាទបាយស្អាតណាលោកកំសានខ្ញុំជូនអំណងទៅផ្ទះលោកចាំជូនបងសុនីតាទៅផ្ទះផងណាហេតុអីហេតុអីអាស្រីវ៉ាន់ចាំបាច់ទៅរំខានលោកកំសានធ្វើអីពួកយើងទៅផ្ទះជាមួយគ្នាតាកាប់ទៅមិនអីទេណាខ្ញុំរីករាយនឹងជូនអ្នកសុនីតាទៅអូវ៉ាន់អកនេណាតែបានបានជួបអំណងទៅចាមិនអីទេបងសុនីតាខ្ញុំទៅសិនហើយណាអំណងអំខ្ញុំ
្ញុំទៅធ្វើការបន្តនៅបរទេសហើយណាហាព្រោះខ្ញុំបាននិយាយជាមួយបងកញ្ញាបងកញ្ញាគាត់មានហាងនៅឡុនដុនហើយហាងរបស់គាត់កំពុងតែខ្វះមនុស្សល្មមហើយនេះឯងបានប្រាប់លោកកំសានហើយនៅហើយប្រាប់ក្មួយសូនីតាហើយនៅបើសិនជាពីរអ្នកនឹងគេដឹងនេះតើគេឲ្យឯងទៅអត់ពួកគាត់មិនឲ្យខ្ញុំទៅក៏ខ្ញុំត្រូវតែទៅដែរទៅធ្វើអីទៅធ្វើការឬមួយក៏ទៅរកកន្លែងសង្ងំលាក់ខ្លួននេះកំពុងតែកិច្ចពីបញ្ហាមែនទេហាហើយណែអ៊ំម៉ាប្រាប់តែចុះបើតាមបទពិសោធន៍ណាបើសិនជាយើងនេះកាត់ចិត្តពីគេមិនទាន់បានទោះបីជាក្មួយណាទៅដល់ភពផ្កាយព្រះអង្គាទៀតនោះក៏វាជួយអីមិនបានដែរតែវាក្រាន់បើជាងជួបមុខគ្នារាល់ថ្ងៃបើនៅតែបែបនេះគឺវាយ៉ាប់ជន់យ៉ាប់ឲ្យអ៊ំខ្ញុំថាមានតែនៅឆ្ងាយគ្នាទេគឺវាជាការល្អពេលនេះបងសុនីតាក៏ទៅតែលែងលះបើលោកកំសានចង់ញ៉ាយបងសុនីតានោះខ្ញុំថាមិនយូរនោះទេបងសុនីតានឹងទន់ចិត្តជាការប៉ិតហ៎នេះបើតាមអ៊ំមើលណាអ៊ំដូចជាមិនតន់ឃើញមើលទៅឲ្យវាធ្លុះថាពីរអ្នកហ្នឹងគេកំពុងតែគិតអីនេះលោកកំសានណាច្បាស់ក្នុងចិត្តហើយថាក្មួយសូនីតាគេនឹងព្រមរៀបការជាមួយហើយចំណាយឯងវិញនោះប្រកាសហើយដែលថាក្មួយសូនីតានេះគេកាត់ចិត្តពីលោកសារាបាននោះព្រោះថាពីរអ្នកគេនឹងស្រឡាញ់គ្នាខ្លាំងណាស់លោកកំសានច្បាស់ក្នុងចិត្តឬក៏អត់ខ្ញុំក៏មិនដឹងដែរអ៊ំតែអ្វីដែលខ្ញុំច្បាស់បំផុតនោះគឺខ្ញុំត្រូវតែទៅអឺចៃអើយតាមនិយាយនាំដើរលេងណាចៃណាអឺហេខ្ញុំចេញទៅខាងក្រៅណាជួយមើលកូនឲ្យផងបើចេញទៅខាងក្រៅកុំយកឡើងខ្ញុំទៀតបើនាងជិះឡើងខ្ញុំទៀតខ្ញុំនឹងបដិងពីបាត់លួចទ្រព្យអ្នកមិញហាខ្ញុំបខំចិត្តបើកឡាននឹងតែម្ដងទេណាខ្ញុំធ្លាប់ប្រាប់ឲ្យតើថាមនុស្សដូចជាខ្ញុំណាតែងតែមានផ្លូវចេញជំនិចហើយផ្លូវចេញរបស់ខ្ញុំណាតែងតែល្អហើយមិនខ្វល់ជឿនាងអនជួយមើលកូនយើងឲ្យល្អផងណាចាគុណចនម៉ាក់ចេញទៅខាងក្រៅតែម្លែទេណាតិចទៀតរំជួបគ្នាអាភ្លឺរើសថ្មីល្អជាងថ្លៃជាងនឹងបានន័យថាមិនយល់លោកស្រីអញសួរយើងយើងទៅសួរអ្នកណាអូយអូនចានដឹងហ៎ថាផ្លូវរើសថ្មីល្អជាងថ្លៃជាងនឹងបានន័យថាម៉េចអត់ដឹងទេអត់ដឹងក៏អត់ដឹងអូយ
ជាពួកគេទៅជាមួយគ្នាអញ្ចឹងនេះមានរឿងអីកើតឡើងអញ្ចឹងខ្ញុំគិតថាចាំហ្គេមឱកាសក្រោយទៅចុះណាប៉ុន្តែសម្រាប់ហ្គេមនេះខ្ញុំសូមនាំទៅមុខមុនលោកតាណានេះជាមិត្តតែទៅពិតខ្ញុំល្ងងឯនេះខ្ញុំមានបទបង្ហាញមួយដែលចង់បង្ហាញអ្នកទាំងអស់គ្នាដែលតាក់ទងទៅនឹងការស្រាវជ្រាវថ្មីមួយតាក់ទងនឹងក្រុមហ៊ុនរបស់យើងដូច្នេះខ្ញុំសូមចាប់ផ្ដើមតែម្ដងណាក្លៀនខ្លាំងមែនទេចាក្លៀនខ្លាំងណាស់នេះខ្ញុំខំញ៉ាំរបស់ឆ្ងាញ់ឆ្ងាញ់អញ្ចឹងយូរណាហេតុអីទៅនេះសារ៉ាគេមិនដែលដឹងថាអ្នកនាងចូលចិត្តម្ហូបបែបនេះទេកុំទៅនិយាយពីមនុស្សប្រុសម្នាក់នឹងអីនេះគេមិនដែលបារម្ភមិនដែលខ្វល់ពីខ្ញុំទេនេះខ្ញុំសម្រាកូនមកខ្ញុំមិនដែលឃើញគេមកមើលមកកូនម្ដងសោះលឺថាសារ៉ាគេចិត្តលេងលះជាមួយនឹងនីតាហើយអញ្ចឹងអ្នកនាងនឹងរៀបការជាមួយនឹងគេទេព្រោះចង់លោកថេយ៉ងចង់ឲ្យខ្ញុំរៀបការជាមួយគេឬក៏អត់មិនទេហេតុអីក៏អ្នកនាងថាគេមិនបារម្ភពីអ្នកនាងមិនមើលថាអ្នកនាងមិនគិតគូរពីអ្នកនាងអញ្ចឹងតើអ្នកនាងគូររៀបការជាមួយនឹងគេដែរបានអញ្ចឹងខ្ញុំគួរតែរៀបការជាមួយនឹងមនុស្សប្រុសប្រភេទមួយអញ្ចឹងគឺគួរតែរៀបការជាមួយនឹងមនុស្សដែលគេបារម្ភពីអ្នកនាងគិតគូរពីអ្នកនាងចង់មើលថែអ្នកនាងជាមួយមនុស្សដែលគេរងចាំអ្នកនាងដល់យូរសែនយូររងចាំអ្នកនាងងាកមកមើលគេវិញអេពីតើអត្រឡប់មកពីបរទេសវិញហើយទើបតែអំបាពីម្សិលមិញនេះ
លឿននេះផាយចំណេះយូរបន្តិចខ្ញុំថាអ្នកតានេះពួកយើងគួរតណាត់ជួបគ្នាទៅផលរីម្ដងទៅមែនអីលោកតាអូមែនហើយនេះគឺបរមីជីវិតរបស់ខ្ញុំចាសួស្ដីលោកពីតាបាទសួស្ដីអានាងបរមីសូមអនុញ្ញាតបាទអេពីតាស្វាគមន៍នៅថ្នាក់នេះខ្ញុំគិតថាដូចជាខាត់ទុកខ្ញុំមកហើយព្រោះខ្ញុំកំពុងតែសន្សំបន្ទុកផងសុំទោសចាស់តែយ៉ាងណាយ៉ាងណាវាបានជុលតែហើយនេះលោកមិនបានកាខ្ញុំបានសំទុកខ្លះទេប្រហែលជាមិនបានទេតែយើងបានម្ដងត្រង់នេះទៅហើយខ្ញុំថាយល់ល្អកុំអីតែបន្តិចក៏វាល្អអឺឈប់សិនណាខ្ញុំថាកុំឆ្លោះគ្នាប្រសើរជាងខ្ញុំជាមនុស្សដែលចូលចិត្តលេងហ្គេមជីវិតគូត្រូវតែមានការប្រកួតប្រជែងខ្លះទៅវាសប្បាយខ្ញុំគិតថាចាំហ្គេមឱកាសក្រោយទៅចង់ណាប៉ុន្តែសម្រាប់ហ្គេមនេះខ្ញុំសូមនាំទៅមុខមុនហើយក្នុងឋានៈយើងជាមិត្តភក្តិគ្នាខ្ញុំសូមចិត្តដកថយសិនចុះតែបើលោកដល់ដៃពេលណាខ្ញុំនឹងបន្តហ្គេមនេះភ្លាមអ្នកនាងបរមីខ្ញុំរីករាយជាងនេះចាលោកធីយ៉ងនេះលោកភីតឺគាត់ទៅហើយហើយចាប់ដៃដល់អង្ការទៀតអត់លែងទេខ្ញុំមិនចង់លែងនោះទេព្រោះថាខ្លាចមានអ្នកមកកាត់ចង្វាក់តែខ្ញុំថាលែងទៅណាព្រោះថាខ្ញុំញ៉ាំម្ហូបមិនតាន់ឆ្អែតទេខ្ញុំចង់ញ៉ាំតិចទៀតលោកធីយ៉ងចាប់បានអត់មិនចាំបាច់សួរនោះទេខ្ញុំព្រមចាំអ្នកនាងតាំងពីយូរណាស់មកហើយចាំតាំងពីយូរសែនយូររហូតមកដល់ពេលនេះរឿងអីថាពេលវេលាប៉ុណ្ណឹងខ្ញុំចាំមិនបានទេចនចនចននេះនឹងទៅមកពីណាមកពីភ្លឺហ្នឹងរួចចុះបងសារ៉ាទៅតែមកពីណាម៉េចទៅតែរលឹកជាតិមកវិញហ៎
កមានប្រពន្ធមានកូនត្រូវមើលថែរក្សាហ៎កុំបាច់និយាយបដូររឿងខ្ញុំទោះថានាងតាណែហើយថ្មនេះនាងទៅតែត្រឡប់មកវិញឬចុះតែកោះស្អីគេនោះនាងបានលួចកណ្ដាលយកទៅទិញនៅរបស់របរទាំងអស់នេះទៀតនាងបានលួចពីណាយកទៅទិញបរមៃនាងគុំនិយាយថាលួចយករបស់ក្នុងផ្ទះយកទៅទិញឯងរបស់ក្នុងបន្ទប់ខ្ញុំក៏បាត់របស់ក្នុងបន្ទប់របស់ប៉ាខ្ញុំក៏បាត់ទៀតនាងគញយកទៅមែនទេចាត្រូវហើយបើសិនជាប្តីមិនចេះទទួលខុសត្រូវខ្ញុំខ្លួនឯងនឹងតែចិត្តទទួលខុសត្រូវអូនេះនាងចេញមុខទួតកយ៉ាងក្អឺតដល់មិនដឹងខ្លួនខុសសុំបីតែបន្តិចចឹងអត់ទេអាតូមដែលដឹងខ្លួនខុសរបស់ខ្ញុំណាវាលែងដំណើរការយូរណាស់មកហើយដោយសារតែខ្ញុំមានប្តីអាត្មានិយមដូចជាបងខ្ញុំអត់ធ្មត់មិនទៅរករឿងនេះតាខ្ញុំរស់នៅយ៉ាងស្ងៀមស្ងាត់រហូតតតែខ្ញុំសម្រាប់កូនយូរប៉ុន្តែពេលដែលបងលែងលះគ្នាជាមួយនឹងតាហើយណាបងមិនធ្វើតាមសន្យាទេបរមីតែខ្ញុំមិនបានសន្យាជាមួយនាងថាខ្ញុំនឹងរៀបការជាមួយនាងទេណានាងចិត្តគិតតែខ្លួនឯងនេះចាត្រូវហើយខ្ញុំជាអ្នកគិតតែខ្លួនឯងខ្ញុំគិតថាបងសារ៉ានេះធ្វើឲ្យខ្ញុំមានផ្ទៃពោះបងសារ៉ាត្រូវតែចិញ្ចឹមបីបាច់ថែរក្សាខ្ញុំឲ្យនឹងកូនហើយនឹងធ្វើតាមផ្លូវច្បាប់ប៉ុន្តែខ្ញុំគិតខុសតែខ្លួនឯងសតិសម្បញ្ញៈរបស់បងណានៅទៀតជាងមាត្រឋានពិតមែនបើសិនជាខ្ញុំដឹងថាបងមានអត្តចរិតអញ្ចឹងតាំងពីដំបូងណាខ្ញុំមិនហត់ទៅដណ្ដើមបងពីគេនាំតែខាត់ពេលវេលាទេបរមត់នាងជាមនុស្សស្រីម្នាក់ដែលមានគំនិតទៀបខ្លាំងបំផុតដែលមិនគិតពីអ្នកដទៃគិតតែពីខ្លួនឯងនិយាយចេញមកណាធ្វើមើលតែខ្លួនឯងជាមនុស្សដែលល្អខ្លាំងណាស់អញ្ចឹងមនុស្សល្អណាគេក្បត់ចិត្តប្រពន្ធខ្លួនឯងទៅមានអ្នកថ្មីអញ្ចឹងខ្ញុំនិយាយប្រាប់បងឲ្យដឹងទៅចុះណាបើសិនជាបងមិនឲ្យលុយខ្ញុំចាយទេខ្ញុំនឹងជូនអវ័ននៅក្នុងផ្ទះនេះយកទៅលក់ចោលអស់បងចាំមើលទៅនេះនាងតាំងខ្លួនទៅចោលផងហើយចាត្រូវហើយខ្ញុំនឹងធ្វើសពគ្រប់បែបយ៉ាងទាំងអស់ឲ្យតែខ្ញុំអាចរស់រៀនបានចង់ឲ្យខ្ញុំទៅលក់ខ្លួនក៏ខ្ញុំធ្វើបានដែរបរមៃមិនក៏នាងនិយាយបែបនេះទៅកើតហើយនាងធ្វើម្ដាយគេមិនទាំងកើតបើសិនជាខ្ញុំធ្វើម្ដាយគេមិនបានណាយកទៅចិញ្ចឹមតែខ្លួនឯងទៅតែបើសិនជាចិញ្ចឹមបានណាយកទៅចោលនៅកណ្ដាលខ្នល់ណាក៏យកទៅមានឆ្កែមានឆ្មាណាចង់រើសវាទៅចិញ្ចឹមក៏រើសទៅបរមៃមកគនៀននិយាយបាននេះកូនមួយតែមួយនេះឈ្លោះតាំងពីដើមមកមិនដែលមានអ្នកណាគេហ៊ានមកតែកំភ្លៀងយើងអញ្ចឹងទេណាហេតុអីក៏អីហ៊ានមកតែកំភ្លៀងយើងអញ្ចឹងហ៎ហើយអាប្តីឈួតអាប្តីហែងសយកូនក៏មិនចាំកូនក៏មិនមកមើលក៏ចូលតែចិត្តទៅឲ្យចង់ទៅមកឯងហេស្អីគេហ៎ឈប់សិនមើលហើយបងមានលឺឬក៏អត់ចាំឈ្លោះគ្នាចង់បាយទៀតទៅហើយទួតលេចណាតែមកបន្តិចទៅអូនចូលបានហើយមានលឺសូរសំឡេងចាំងចង់ខ្ញុំឬក៏អត់ច
ាប់មកចូលទៅធ្វើអីហ៎រឿងរបស់គេទេគេធំធំមកហើយគេប្រកាសជាអាចដោះស្រាយខ្លួនគេបានហើយមកមិនរវល់ទេទៅដេកអេអ៊ីមានលឺសំឡេងចៅចោលឬក៏អត់ឈប់តែអបដីឈួតអបដីអាក្រក់ហេតុអីក៏ធ្វើអញ្ចឹងហ៎ព្រោះម៉េចខ្ញុំប្រាប់ថានេះឈប់ណាអត់ទេលេងលេងលេងខ្ញុំប្រាប់ថានេះឈប់លេងខ្ញុំឈប់ខ្ញុំប្រាប់តែឈប់ណាស់នេះឈប់ឈួតបានអត់អញ្ចឹងឈប់តែអូយអាប្តីឈួតលេងលេងលេងល្មមឈប់បានហើយអត់ទេយើងឈប់តែលេងលេងអាប្តីឈួតអូយបាញ់មកស្រ័យវៃទាំងអស់មិនចាំទូរយោហួរកាសមកអូយតែបើជាសមធ្វើម៉េចទៅនេះលោកប្រុសតែអូយចាំមិនអូយលោកប្រុសអើយបាយគ្នាសំអាតខ្លាំងណាស់អូយធ្វើម៉េចទៅនេះមួយមកបាយគ្នាកំឡឹងបលឹកណាស់លោកអើយឡើងប្រាប់ថានេះឈប់ឡើងនេះឈប់ឡើងអូយឈប់ភ្លាមណាស់ហើយវាតែជ្រុះគ្នាទៅកូនក្មេងអញ្ចឹងហ៎លោកអ៊ំបាច់មកបដៅខ្ញុំទៅណាបើចង់បដៅទៅបដៅកូនប្រុសលោកអ៊ំទៅជាមនុស្សប្រុសហេតុអីក៏មកវាយតាក់មនុស្សស្រីអញ្ចឹងវាមិនប្រេកផ្សាយពេកទេបើមនុស្សស្រីវាធ្វើខ្លួនឲ្យគេចង់វាយតែគួយកំភ្លៀងពីកំភ្លៀងវាមិនអីនោះទេបើអញ្ចឹងនឹងអ៊ំស្រីឯងចង់សាក់ត្រូវគេតែកំភ្លៀងហ៎ហើយឈប់ភ្លាមណាល្មមល្មមបានហើយណាអោចេះខ្លាចចិត្តតែចិត្តខាងខ្លះផងគ្រប់គ្នាល្មមចេះរងាប់អារម្មណ៍ខ្លះហើយបានហើយប៉ណ្ណឹងបានហើយខ្ញុំទ្រាំរស់នៅជាមួយនឹងមនុស្សនៅក្នុងផ្ទះនេះទៀតឯងបានហើយទាំងមនុស្សចាស់មនុស្សឆ្កួតមនុស្សអាត្មានិយមខ្ញុំបានបំពេញតួនាទីជាម្ដាយគេច្រើនគ្រប់គ្រាន់ហើយណាទាំងពពុះទាំងសម្រាអ្នកណាជាប៉ាហ្នឹងចិញ្ចឹមកូនទៅខ្ញុំសុំតែជីវិតខ្ញុំត្រឡប់មកវិញរួចចុះគេទៅណាហ្នឹងគេទៅណាវិជ្ជារបស់គេសារ៉ាទៅរួចទេកូនគឺអាចទៅរួចបែរបានហើយគ្រប់គ្នាបបាយគ្នាទៅសម្រាប់រៀងខ្លួនទៅចាចាមើលកូនទៅកូនThank you.
ច្បាំងដូចថ្ងៃទើបស្គាល់នេះសៃនោះគេបែកណាកំពុងស្មានតែនំគេរអបិតនីតាតាមធៀបពេញគឺជាការនីតាក្រុមចាំងកន្លោជាការសំដែងនីតាបារមីអញកាត់អីហ្នឹងចូលផ្ទះសិនទេបារមីអឺនីតានីតាកុំមកចិត្តគ្នាបារមីកុំមកចិត្តគ្នានីតាបារមីបារមីអីនឹងបងមិនក្រែងជួយនាងបានខ្លះខ្ញុំអរគុណលោកថៃយ៉ងឯណានាងខ្ញុំមិននឹកស្មានសោះថាបងសារ៉ាគាត់ហ៊ានប្រើកម្លាំងលើខ្ញុំបើត្រឹមតែទុកខ្ញុំចោលមិនខ្វល់ខ្ញុំមិនថាអីទេតែនេះដល់ថ្នាក់វាយធ្វើបាបខ្ញុំទ្រាំរស់នៅជាមួយនឹងមនុស្សប្រុសបែបនឹងបានទេណាលោកថៃយ៉ងលោកថៃយ៉ងធ្លាប់ប្រាប់ខ្ញុំថាបើសិនជាខ្ញុំមានរឿងអីឲ្យជួយលោកថៃយ៉ងអាចជួយបានមិនចឹងឯងឥឡូវហ្នឹងខ្ញុំសុំឲ្យលោកថៃយ៉ងជួយខ្ញុំរឿងមួយបានអត់សូមប្រាប់ម្ចាស់គឺខ្ញុំចង់សុំរស់នៅកន្លែងនេះមករយៈមកឲ្យខ្ញុំទៅរស់នៅជាមួយនឹងមនុស្សប្រុសបែបហ្នឹងខ្ញុំទ្រាំរស់នៅមិនបានទេខ្ញុំមិនដឹងថាគេមកធ្វើបាបខ្ញុំពេលណានេះខ្ញុំគ្មានកន្លែងត្រូវទៅទេណាផ្ទះក៏គ្មានលុយក៏គ្មានមិត្តភ័ក្តិក៏គ្មានទៀតខ្ញុំគ្មានកន្លែងត្រូវទៅពិតមែនណាលោកថៃយ៉ង
អ្នកនាងបរមីមកនៅទីនេះចុះនៅតតែអ្នកនាងសប្បាយចិត្តណាស់ខ្ញុំអរគុណលោកថេយ៉ងហើយលោកថេយ៉ងជាអ្នកអស់ទៀងខ្ញុំចេញពីឋានៈរូបបិទមែននេះបើសិនជាលោកត្រូវការឲ្យខ្ញុំតបស្នងខ្ញុំអាចជួយបានណាខ្ញុំជួយបានពិតមែនគេដូចជាចិត្តដិតនឹងគ្នាខ្លាំងណាស់ពេលដែលខ្ញុំឃើញហើយខ្ញុំនៅតែឆ្ងល់តាមពិតទៅគ្មានអ្វីចម្លែកប្រមាណនោះទេព្រោះ profile របស់លោកថេយ៉ុងនេះគឺជាមុខសញ្ញារបស់បរមីស្រាប់ទៅហើយចុះបាទលោកថេយ៉ុងនេះជាមុខសញ្ញារបស់បរមីរួចចុះបារម្ភពីលោកសារ៉ានេះលោកសារ៉ាលែងលះជាមួយនឹងសូនីតាដោយមិនទាន់ចោះឲ្យតាស៊ីវិលថ្មីជាមួយនឹងបរមីទេណាវាប្រហែលជាមានការពិសោធន៍អ្វីមួយហើយជួនកាលលោកសារ៉ាអាចនឹងមិនស្រឡាញ់បរមីទេហើយការថ្លោះថ្លួយនេះគឺព្រោះតែលោកសារ៉ាមានគំនុំជាមួយនឹងបរមីសូនីតាលែងលះជាមួយនឹងលោកសារ៉ាព្រោះតែសូនីតាលែងស្រឡាញ់លោកសារ៉ាឬក៏សូនីតាលែងលះជាមួយនឹងលោកសារ៉ាដោយសារតែលោកសារ៉ាមានអ្នកដទៃលោកសារ៉ាឆ្លោះឆ្លួយជាមួយនឹងបរមីក៏ព្រោះតែគំនុំហើយបងក៏មិនចង់ឲ្យសូនីតានេះឆ្លោះឆ្លួយជាមួយនឹងលោកសារ៉ាដោយសារតែមិនយល់ពីបេះដូងខ្លួនឯងដែរអញ្ចឹងបងសុំទៅកតុបទឹកមួយផ្លែសិនណាចាំពេលដែលបងត្រឡប់មកវិញយើងទៅញ៉ាំអាហារឆ្ងាញ់ឆ្ងាញ់ជាមួយគ្នាណាកាសម៉ាយ៉ាបជាសម៉ាអូអូអូសុនេតាណែសួស្តីនេះនឹកដល់ហើយយ៉ាងម៉េចទៅហើយនេះគឺសบายរីងហ្នឹងណាជាមួយនឹងជីវិតជីងងមួយនេះហើយមានសេរីភាពហើយថែមទាំងចង់ធ្វើអីក៏បានចង់ធ្វើអីក៏បានt h
នីតាបងល្អលួនៅកន្ទប់ទឹកហ៎មកជួយបងបន្តិចមកបងឈឺជើងខ្លាំងណាស់បងកាគាត់ល្អក្នុងបន្ទប់ទឹកហ៎អូអូចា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 ំបន្តិចណាពួកខ្ញុំទៅដល់ហើយទ្រាំបន្តិចទៅបានហើយចឹងតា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 ញ៉ាំបងល្អដួលក្នុងបន្ទប់ទឹកចាបានថតអេកស៊រ៉េមើលរួចហើយគឺឆ្អឹងរៀងប្រេះបន្តិចមួយរយៈនេះត្រូវតែប៉ង់ស៊ីម៉ង់ខ្លះណាណែលើកនេះឈប់រឹងហើយនៅគេបានរំលឹកច្រើនដងហើយថាអត់ក្រូនៅក្នុងបន្ទប់ទឹកនៃមារកាហ្នឹងគឺល្អលគឺគេធ្វើបែបហ្នឹងឯងមិនដឹងទេតែចាំខ្ញុំទៅដកអត់ក្រូនៅក្នុងបន្ទប់ទឹកសាជាថ្មីជាមួយនឹងអត់ក្រូនៅក្នុងអอฟฟิศដូរក៏បានណាតែត្រូវតែយកក្រូនោះមកឲ្យខ្ញុំមើលសិនព្រោះបន្ទប់ទឹករបស់ខ្ញុំគឺមានស្ទាយណាខ្ញុំដឹងថាអ្នកនាងមារកានេះចូលចិត្តអ្វីមិនចូលចិត្តអ្វីចាំខ្ញុំរើសឲ្យត្រូវចិត្តហើយធានាសុខភាពទៀតផងណាតែខ្ញុំគិតថាអូមិនអីទេចាំខ្ញុំធ្វើឲ្យហ្វ្រីអូខេចាអូខេដូរក៏បានដែរមកហ្វ្រីនោះតាមនឹងចុះអឺបាទអញ្ចឹងបងភិរមខ្ញុំផ្ញើបងមាណិកានិងបងផងណាខ្ញុំសូមត្រឡប់ទៅវិញហើយបើសិនជាមានកិច្ចការអ្វីអាចខលមករកខ្ញុំបានណាបងអរគុណណាណាសូនីតាចាអញ្ចឹងខ្ញុំទៅសិនហើយណាបងកាបងភិរមអូយឈឺបាត់ជើងណាឈឺបាត់ជើងហ៎អឺឈឺកន្លែងនេះក៏បានដែរចាំខ្ញុំជួយអត់ទេអត់ទេលោកភិរមឆាប់ទៅហៅអ្នកមើលថែជំងឺមកបានហើយចាចូនចាចូនណាចាចូនចង់បាយផ្ទះទៅហើយខ្ញុំនេះណាមិនដែលឃើញលោកសរិទ្ធនិងក្មួយសារាខឹងនៅផ្នែកនេះទេក្នុងមួយជីវិតរបស់ខ្ញុំលោកសារានិងនាងបរមីឆ្លោះគ្នាបាយផ្ទះគេឆ្លោះគ្នារឿងអីទៅគឺរឿងនាងនោះຕົកចាចូនចោលហើយក៏សបាយលោកឆៃនៅខាងក្រៅត្រឡប់មកផ្ទះវិញម៉ោង2ម៉ោង3ភ្លឺអូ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 ចៅហើយថែមទាំងលួចរបស់របស់នៅក្នុងផ្ទះទៀតហ៎ប៉ះមែនអ្ហ៎អូយនេះខ្ញុំគិតថានាងនេះប្រកបជាមានប្រុសថ្មីហើយសរសៃខ្ចាញ់មិនតនឹងរឿងផងធ្វើខ្លួនសពភីងត្រឡប់មកផ្ទះវិញមានរបស់របស់ពេញដៃសកកពេជ្រអូយឲ្យចាញ់ប្រហែលជាប្រុសថ្មីនាងឲ្យហើយតើនាងសบายចិត្តហើយក៏រត់ចេញទៅឆ្លាតនេះហើយនឹងមិនតន់ត្រឡប់មកវិញទៀតនាងប្រហែលជាមានកន្លែងនៅថ្មីហើយមកទៅអូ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 ចាក់ចន់អូអូណាចៃណាអឺអឺអឺ
់គេណាសុទ្ធតែឆ្ងាញ់ឆ្ងាយទាំងអស់តែម្ដងអញ្ចឹងហ៎ចង់បានអ្វីបន្ថែមទៅទេប្រឆាប់ប្រាប់មកណាចាអត់អីទេខ្ញុំអរគុណឯណាខ្ញុំអរគុណលោកថេយ៉ុងឯណាដែលបានជួយខ្ញុំដើរលេងហើយជួយខ្ញុំមកហាងញ៉ាំម្ហូបឆ្ងាញ់ឆ្ងាញ់ខ្ញុំពេញចិត្តខ្លាំងណាស់អញ្ជើញវាដូចជាលឿនពេកតិចដងសម្រាប់នាងបរមីណាមិនចេះសរសេរពាក្យថាយឺតនោះទេអូអូចានេះទៅទៅជួបមកគ្នាសោះមិនក៏ចេញទៅជួបគ្នាដល់ងាយបែបនេះមើលចុះនេះកូនមួយទាំងមូលហេតុអីក៏ទុកគ្នាចោលតកើតខ្ញុំគិតថានាងបរមីនេះប្រហែលជាឃើញចៅចងគឺជាឧបករណ៍ក្នុងការតោងគួយសារ៉ាច្រើនជាងអូអូចៅហើយប្រហែលជាមិនបានគិតថាជាកូនអីនោះទេអូអូអូចៅអឺនេះគ្រាន់តែជាឧទាហរណ៍ទេណាបើសិនជានាងនោះពិតជាមានប្រុសថ្មីពិតមែនតើហើយមិនត្រឡប់មកវិញខ្ញុំបាននិយាយជាមួយគួយសារ៉ាហើយនឹងលោកសារ៉ារួចហើយថាក្មេងតែម្នាក់យើងអាចចិញ្ចឹមបានអូអូអូយចៅចនចៅចនកុំយំណាចៅណាកាត់អីហ្នឹងអូអូអូយគាត់តែនិយាយដើមម៉ាក់តាំងតិចសិនយំដែរអូអូយណាចៅណាអូអូកុំយំណាចៅណាណាអូអេអេស្អីទៀតហើយហ៎អូវ៉ាន់ត្រូវប្រមោចាយកទលៀងហ្នឹងណាបងសុំតាមសង្គ្រោះណាតែតាមពិតខ្ញុំល្ងងល្ងងលោកសំដៃមិត្តរឺសៀមានថ្ងៃសំខាន់មែនទេអាចមានករណីធំមួយដែលអ្នកត្រូវឈ្នះអាចមានការប្រកួតសំខាន់មួយដែលអ្នកត្រូវចូលរួមឬក៏អាចមានបញ្ហាធំមួយដែលអ្នកត្រូវដោះស្រាយមិនថាអ្នកមានថ្ងៃសំខាន់ប៉ុណ្ណាឡើយអ្នកត្រូវជំនះវាជាមួយបេរូកាដែលផ្សំឡើងពីវីតាមីននិងសារធាតុរ៉ែសំខាន់សំខាន់12មុខជំនួយខួរក្បាលជំនួយកម្លាំងថ្ងៃសំខាន់ចាប់ផ្ដើមជាមួយបេរូកាសូមណែនាំ Coca-Cola Cafe រសជាតិប្លែកពី Coca-Cola ជាមួយកាហ្វេពិតម៉ាក់ចង់ឲ្យកូនឆ្លាតប้าចង់ឲ្យកូនរឹងមាំឆ្លាតរឹងមាំការសិក្សាបញ្ជាក់ថាប្រព័ន្ធការពាររាងកាយរឹងមាំជួយដល់ការអភិវឌ្ឍខួរក្បាល Simulagen IQ ជាមួយ HMO ការសម័យដែលបើជាសម័យអាចធ្វើបានមិនជាមិនរឹងស្ញាThank you.
ឬចោះកូនចោលគេតាបាត់ហើយមីងផាន់សារបស់ឯងកំពុងតែ3ទៅ3មកនៅឯផ្ទះសូនីតាឯណោះសូនីតាអូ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 អឺអគមសូនីតាជួយបែបបន្តិចមកតែយល់ចាំតែខ្ញុំមិនហ៊ានដៃបីក្មេងទេណាជួយបែបបន្តិចទៅវាប្រហែលជាស្អស់ហើយចង់ឲ្យខ្មួយចុះនីតាបីណាអូអូនៅចៃណាអាចាមួយមួយណាអូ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 នេះស្កាត់ហើយតើអូគួយខ្លាំងណាស់ជម្រាបសួរបានចាជម្រាបចាក្មួយសារ៉ាមកមើលអីនេះបន្តិចមកគេលក់ស្កប់ស្កល់តែម្ដងមិញនេះយំខ្លាំងណាស់យំរហូតតោះតែមិញមិនដឹងថាត្រូវធ្វើយ៉ាងម៉េចក៏ឲ្យគួយសុនីតា3លោមើលប៉ាជាល្អមែនអើគឺប៉ានេះភ្លេចថាប៉ាកាត់ស្មៅមិនតាន់ហើយប៉ាតែសិនហើយណាទៅកាត់ស្មៅបន្តទៀតអោះម៉ាក់វាទៅជួយកាត់បងបន្តិចបាននេះអញ្ចឹងម៉ាក់ទៅជួយប៉ាសិនណាអូមីងក៏ត្រឡប់ទៅផ្ទះវិញដែរមីងត្រូវលាងដបដរកោហើយធ្វើម្ហូបមីងទៅមុនហើយណាចាំយកចាក់ចងទៅផងបាទអូមីងទៅផ្លាច់អីផ្លាច់ស្អីទៀតហើយអ្ហេអងវ៉ាន់ត្រូវប្រមោចាញ៉ូតលៀងហ្នឹងណាបងសារ៉ាតាមសម្រួលណាឡូលោកកំសាន្តមានការអីដែរនៅផ្ទះឬក៏អត់នេះខ្ញុំបានខលទៅនាងសុនីតាជាច្រើនដងហើយតែនាងសុនីតាក៏មិនបានលើកទូរស័ព្ទហើយពេលនេះខ្ញុំបានជិះមកដល់មុខផ្ទះហើយណាហាសុនីតាមានអូនយ៉ាងម៉េចដែរចាគឺខ្ញុំសុខសប្បាយធម្មតាចាបងសារ៉ាវិញបើឆ្លើយតាមសុជីវធម៌
ឺសុខសบายចាំបើមិនសុជីវធម៌វិញយ៉ាងម៉េចទៅគឺជីវិតកំពុងតែធ្លាក់បន្តាមគ្មានការងារធ្វើហើយប្រពន្ធក៏បោះបង់ចោលទៀតប្រពន្ធមួយណាសុនីតានេះបងប្រាប់អូនហើយថាថាប្រពន្ធរបស់បងមានតែម្នាក់គត់គឺសុនីតាចំណាយម្នាក់ទៀតប្រហែលជាកម្មហើយមើលទៅហើយក៏ប្រហែលជាចិត្តអកម្មដែរព្រោះថាពេលនេះបរមីគេកំពុងតែតោងថ្មីបានហើយសុនីតាមកជួបអូនថ្ងៃនេះអត់ធ្វើការទេចាអត់ទេហាងជួបសម្រាប់រៀងរាល់ថ្ងៃច័ន្ទជំរាបសួរលោកកំសាន្តនេះឆៃដនខ្ញុំមានធុរៈនៅខាងមុខផ្ទះអញ្ចឹងលោកកំសាន្តជួនខ្ញុំទៅទីបានអត់បានបានតាតែខ្ញុំត្រូវយករបស់ទៅទុកនៅផ្ទះបាយសិនមិនអីទេចាំត្រឡប់មកវិញក៏បានដែរអត់ទេខ្ញុំខំទិញការ៉េមកផ្ញើបើមិនយកទៅដាក់ទូទឹកកកទេវានឹងលាយខូចអស់ហើយវាមិនអីនោះទេយើងទៅសិនទៅណាធម្មតាវ៉ាន់ណាជាមនុស្សដែលស្រួលនិយាយស្ដាប់គ្នាចុះថ្ងៃនេះដូចជាកိတ်កុកម៉េះនេះវ៉ាន់កាត់អីឬក៏អត់សុនីតារួចចុះដែលអូនថាចាប់ផ្ដើមជីវិតថ្មីជាមួយនឹងលោកសានយ៉ាងម៉េចទៅចាគឺអត់យ៉ាងម៉េចទេល្អអន្តែហើយខ្ញុំក៏ប៉ុន្តែមានសេចក្តីសុខខ្លាំងទៀតផងរួចចុះមានឱកាសថាមានដំណឹងល្អឬក៏អត់ចាគឺឆាប់ឆាប់នឹងឯងហើយឃើញបងកំសាននេះស្បខ្ជិលគ្នាជាមួយនឹងស្រីវ៉ាន់ទៀតផងមិនដឹងថាក៏ប៉ុន្តែរៀបចំកម្រងស្អីនោះទេបងចូលរួមត្រៃដល់ផងណាលោកកំសាន្តបងកំសាន្តគាត់មកដល់ល្មមសួស្តីបងខ្ញុំដល់ពេលត្រឡប់ទៅវិញល្មមសុនីតាបងអរគុណណាស់ដែលជួយមើលកូនចោលណាស់ហើយចាមួយមួយបងសួរចិត្តមកអីទេអាចបែបហ្នឹងហើយអញ្ចឹងបងត្រឡប់ទៅវិញសិនណាបងអញ្ចឹងចាំខ្ញុំយកទៅទុកនៅផ្ទះបាយហ្នឹងចាំអូនវ៉ាន់យកទៅទុកឲ្យណាបងសុនីតានៅនិយាយលេងជាមួយលោកតាការសិនទៅថ្ងៃត្រង់ហើយចាំញ៉ាំបាយជាមួយគ្នាណាសារ៉ាម៉ែមិនមែនស្រែណាជំរាបសួរលោកប៉ាណាម៉ាបាទជំរាបសួរចាំជំរាបសួរបងសារ៉ាក៏ត្រឡប់ទៅវិញហើយអ្នកម៉ែសុនីតាលោកប៉ាអ្នកម៉ា
ខ្ញុំមានរឿងចង់ពិភាក្សាខ្ញុំសូមរៀបការជាមួយសុនីតាខ្ញុំហើយប្រហ្វិចតែម្ដងណាលោកថៃយ៉ងខ្ញុំអរគុណណាសម្រាប់កាដូមួយនេះខ្ញុំមិនដឹងថាត្រូវនិយាយម៉េចឲ្យត្រូវសម្រាប់កាដូនេះឯនេះតែប៉ុននេះខ្ញុំមានសេចក្តីសុខណាខ្ញុំក៏មានសេចក្តីសុខណាស់ដែរនេះខ្ញុំបានសួរលោកថៃយ៉ងទេណាលោកប្រាប់ខ្ញុំថាលោកចាប់អារម្មណ៍ខ្ញុំតាំងពីថ្ងៃដែលយើងជួបគ្នាដំបូងចុះហេតុអីលោកមិនដែលភ្លេចខ្ញុំអញ្ចឹងប្រហែលជាខ្ញុំជាមនុស្សដែលពូកែចូលចិត្តនឹងសំប្រៀបបានដូចជាការស្រឡាញ់សិល្បៈហើយចង់ចាប់យកសិល្បៈដ៏ពិសេសមួយមកធ្វើជារបស់តខ្លួនហើយជាពិសេសនោះគឺខ្ញុំចូលចិត្តរបស់ដែលពិសេសដែលកម្ររកបានរបស់ដែលមានយូណៃរបស់ដែលមានយូនីតដែលមានអ្នកណាមានដូចនោះអញ្ចឹងហើយទើបបានខ្ញុំមកធ្វើការងារផ្នែកគ្រឿងអលង្ការហើយបើសិនជាមានឱកាសខ្ញុំនឹងចាប់វាយកមកធ្វើជារបស់តខ្លួនអឺនេះលោកថៃយ៉ងប្រៀបធៀបខ្ញុំដូចជាគ្រឿងអលង្ការអឺលោកថៃយ៉ងមិនស្អប់ខ្ពើមខ្ញុំការដែលខ្ញុំធ្លាប់រៀបការហើយមានកូនទេហ៎ក្រពេចនៅលើលោកនេះវាសិតសឹងតែមានបច្ច័យក្រពេចតែទាំងអស់ហ្នឹងប៉ុន្តែបច្ច័យនោះមិនអាចធ្វើឲ្យក្រពេចคล้ายទៅជាដុំថ្មនោះទេដូច្នេះបានន័យថាបរមីដែលខ្ញុំជួបពីមុននិងបរមីពេលនេះគឺនៅតែមានតម្លៃដូចដើមដែរស្វីតផ្អែមល្ហែមខ្ញុំអរគុណលោកថៃយ៉ងឯណាដែលមិនបានស្អប់ខ្ពើមខ្ញុំខ្ញុំស្គាល់គ្នាជាមួយសុនតាយូរណាស់ហើយហើយខ្ញុំក៏ធ្វើគ្រប់បែបយ៉ាងទៅតាមប្រពៃណីមកតាមផ្លូវទៅតាមច្បាប់ហើយយើងទាំងពីរអ្នកក៏ចាស់ទុំហើយដែរទើបខ្ញុំគិតថាវាមិនលឿនពេកនោះទេដែលខ្ញុំទាំងពីរអ្នកសុំសុនីតារៀបការនេះតាលប៉ានិងអ្នកម៉ាក់យល់យ៉ាងម៉េចដែរខ្ញុំទាំងពីរអ្នកយ៉ាងម៉េចក៏បានដែរថាទៅលើសម័យខ្លួនរបស់គេសូនីតាសូនីតាកូនគិតយ៉ាងម៉េចដែរ
ខ្ញុំសុំពេលគិតបន្តិចសិនបានទេព្រោះថាខ្ញុំទៅតែលែងលះគ្រាថ្មីថ្មីខ្ញុំសុំពេលដើម្បីត្រៀមចិត្តសិនណាបាទបានតារាប់ទុកថាថ្ងៃនេះខ្ញុំមកសំដែងនូវចេតនានិងអារម្មណ៍ពិតរបស់ខ្ញុំទៅចោះតែខ្ញុំចង់ឲ្យសុនិតាជ្រាបថាខ្ញុំគឺជាមនុស្សដែលស្មោះត្រង់ហើយស្មោះស្ម័គ្រជាមួយសុនិតាខ្លាំងណាស់មិនថាសុនិតាសម្រេចចិត្តបែបណានោះទេខ្ញុំក៏អាចទទួលយកបានមានទូរស័ព្ទតិចចានឹងល្អគឺក្នុងពេលឆាប់ឆាប់នេះមិត្តភ័ក្តិរបស់ខ្ញុំនឹងធ្វើ Grand Opening នៅក្នុងទីក្រុងនេះហ่ะអូយចាបាញ់អញ្ចឹងល្អយខ្ញុំនឹងបានចេញទៅខាងក្រៅហើយនឹងបានប្អូនគ្រឿងពេជ្រខ្លះនេះគ្រាន់តែគិតក៏សុវ័យចិត្តស្ទើរតែស្លាប់ដែរនេះអញ្ចឹងសម្រាប់ថាទៅចាទៅជារញ៉េរញ៉ៃទៀតហើយអញ្ចឹងលោកប៉ាមកជួបមនុស្សលោកប៉ាមកណាខ្ញុំប្រហែលជាត្រូវប្រលត់ភ្លើងឲ្យបានមុនខ្យល់ហើយចាលោកប៉ាអរគុណលោកប៉ាគេញហើយយើងនឹងគេញ៉ាំបានច្រើនណាកូនចនគេញ៉ាំច្រើនបើច្រើនឆាប់ធំនឹងបានរត់លេងជាមួយនឹងប៉ាឬនៅនេះប៉ុណ្្នឹងហងសមុកទៀតណែត្រកូអលីងបើច្រើនដល់ហើយយើងនឹងអនជួយយកទឹកឲ្យនឹងត្រកូកូនចនមកផងព្រោះថាកូនចនភ្ញាក់គេត្រូវការបើណាអ្នកនាងកញ្ញាខ្ញុំព្រមធ្វើដំណើរគ្រប់ពេលវេលាទាំងអស់ហ្នឹងអញ្ចឹងសម្រាប់ថាអ្នកនាងចង់ឲ្យខ្ញុំទៅជួយធ្វើការនៅលុនដុនមែនទេ
អូអរគុណខ្លាំងណាស់អ្នកនាងអញ្ចឹងស្អែកនេះខ្ញុំនឹងប្រញាប់ទៅធ្វើវីសាចាអរគុណច្រើនណាស់អ្នកនាងលឿនឡើងអូនកូនចន់ភ្ញាក់ឯណាទឹកមកដល់ហើយណោដោះគោកូនចន់មកដល់ហើយសូនីតានេះអូនមកតាំងពីពេលណាណាគេអ្នកមីងផាន់សាឲ្យនឹងអូនគេទៅផ្សាររួចផ្ញើឲ្យខ្ញុំមកមើលក្មួយចន់ខ្លាចថាលោកប៉ារបស់គេនេះមើលមិនកើតបាទសិនជីបងមើលបានខ្ញុំសុំត្រឡប់ទៅវិញឯណាមិញទៅឯណាសុនីតានេះអូនកំតអាចទៅបានអត់អូននៅជួយមើលកូនចន់បន្តិចទៅណាព្រោះថាពេលដែលកូនចន់យំម្ដងគឺគេពិបាកលួងណាអូនដឹងហើយតាពេលដែលកូនចន់នៅជាមួយនឹងអូនគឺគេនៅស្ងៀមតែម្ដងអូននៅមើលកូនចន់នៅហ្នឹងសិនណាតែបន្តិចទៀតលោកកំសាន្តក៏មកទទួលខ្ញុំហើយខ្ញុំត្រូវទៅរៀបចំខ្លួនទៅធ្វើការណាសូនីតានេះអូននឹងសិនបានអត់ខ្ញុំត្រូវទៅហើយកូនចននេះមិនយកសាច់ការអីតែម្ដងពេលដែលមានសូនីតានៅមិនយំទេតោះតែមានសូនីតាទៅបាត់បានយំកូនចនណាថ្ងៃក្រោយណាពេលដែលមានសូនីតាមកកូនយំឲ្យខ្លាំងខ្លាំងទៅណាហើយកូនយំឲ្យបាក់ផ្ទះតែម្ដងទៅសន្យាជាមួយនឹងប៉ាណាជួយប៉ែម្ដងទៅណាកូនចនកូនចននេះកូនយល់រឿងឬក៏អត់ហ្នឹងហ៎សន្យាជាមួយនឹងប៉ាណាថ្ងៃក្រោយពេលដែលមានសូនីតាមកត្រូវតែយកមកខ្លាំងខ្លាំងមានតែកូនម្នាក់ទេណាដែលជួយប៉ាបានបាទខូចណាស់អ្នកសុនីតាអ្នកសុនីតានៅឬក៏អត់អោះវ៉ាន់វ៉ាន់នេះវ៉ាន់មានដឹងដំណឹងល្អហើយឬក៏នៅគឺអ្នកនាងម៉ារីកាលោកភិរមក៏បានរៀបចំផឹកទីនៅអូហ្វីសអញ្ចឹងពួកគេបានជួខាងយើងទៅរៀបចំនំនៅទីនោះអញ្ចឹងហ៎អញ្ចឹងខ្ញុំសូមដឹងរឿងអត់ជិះនេះទីបានទេបានតើអឺរួចចុះនៅនាងសុនីតានៅណាគឺខ្ញុំចង់ប្រជុំព្រមព្រំគ្នាយើងនៅបានជួយแชร์ idea គ្នាហើយពួកគេបានជើងយើងជាក្រុមទៅតែម្ដងផឹកទីលើកនេះបងសុនីតានៅទេគាត់ទៅផ្ទះបងសារាបាត់ហើយឬក៏ប្រាប់ថាទៅមើលក្មួយចនខ្ញុំដូចជាចាប់ដាក់គិតចនទៀតហើយ
សម្រាប់មកថាគេទាំងពីរនេះនោះគេកំពុងតែធ្វើអីឲ្យប្រកបវ៉ាន់វ៉ាន់មាននិយាយជាមួយនឹងអ្នកនាងសូតាខ្លះទេថាគេនៅអូខេរៀបការជាមួយខ្ញុំឬក៏អត់ខ្ញុំមិនដឹងទេខ្ញុំមិនដឹងថាបងសូនីតាគាត់គិតមកជាមួយនឹងលោកទេបើលោកចង់ដឹងលោកទៅសួរគាត់ខ្លួនឯងណាតែខ្ញុំផ្ដាំឲ្យវ៉ាន់សួរណាលោកចាប់ពីថ្ងៃនេះទៅខ្ញុំឈប់ធ្វើជាទីប្រឹក្សារបស់លោកទៀតហើយខ្ញុំសុំមិនដឹងមិនលឺរឿងរបស់លោកជាមួយនឹងបងសូនីតាទៀតវ៉ាន់ឈប់សិនវ៉ាន់ធ្វើចោលចាក់សិនមើលអោះនៅរឿងមួយទៀតចាប់ពីពេលនេះទៅខ្ញុំសុំលាឈប់ពីការងារព្រោះខ្ញុំមានការងារថ្មីហើយលាឈប់ចាត្រូវហើយលាឈប
រត់ចង់ហេតុអ្វីខ្ញុំមើលមិនដឹងសូមបងអង្គិនឲ្យបងម្ដងទៀតបានទេតាំងពេលឲ្យបងបានកែប្រែខ្លួនជាថ្មីកុំចាក់ចោលបងបានទេកុំទន់មានគេចោលបងស្នេហ៍ស្នងបងសុំបានទេនឹងស្រីអូកុំរររកបានដូចជារូបអូនហេតុអ្វីក៏បងមិនចេះថៃធូនស្នួនពីស្អីដល់ពេលតែអូនលែងធន់ទើបមើលឃើញពីដំឡៃហេតុអ្វីខ្ញុំនឹងចាំនេះសុំផ្ដល់អង្គិនឲ្យបងម្ដងទៀតបានទេបងបានកែប្រែខ្លួនជាថ្មីកុំចាក់ចោលបងបានទេកុំទន់មានគេចោលបងស្នេហ៍ស្នងបងសុំបានទេ